សួស្តីប្រិយមិត្តសាវនជនទាំងអស់ដែលចូលចិត្តតាមដានការអានសៀវភៅទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំសូមណែនាំបងប្អូនឲ្យស្គាល់សៀវភៅមួយក្បាលទៀតដែលមានចំណងជើងថាចង់ឲ្យអ្នកក្លាយជាអ្នកមាន Why we want you to be rich ដែលសៀវភៅនេះដែរនិពន្ធដោយលោកដុលណាជេដ្រាមនិងលោករ៉ូបឺតធីគីយូសាគីប្រែសម្រួលដោយច័ន្ទពិសិដ្ឋអានដោយខ្ញុំបាទសាំងសេងគួងរក្សាសិទ្ធដោយគ្រឹះស្ថានបោះពុំផ្សាយសាស្ត្រាសូមរីករាយសន្តាប់ដូចតទៅមេរៀនទី23ខ្ញុំជាមនុស្សចំនួន baby boom តែមិនសូវមានប្រាក់តើត្រូវធ្វើយ៉ាងណាចម្លើយរ៉ូបឺតមនុស្សក្នុងយុគ baby boom គឺជាមនុស្សដែលកើតនៅចន្លោះឆ្នាំ1946ដល់ឆ្នាំ1964ជាក្រុមមនុស្សដែលមានសំណាងល្អចំពោះរឿងជាច្រើនពួកគេកើតនៅចំពេលអាមេរិកកំពុងក្លាយជាប្រទេសនាំមុខផ្នែកទីហាននិងហិរញ្ញវត្ថុតែពេលនេះពួកគេបានជួបបញ្ហាអំណភាពរបស់សហរដ្ឋអាមេរិកប្រសិនបើពុំមែនរឿងកម្លាំងទីហានក៏ជារឿងហិរញ្ញវត្ថុដែរការបោះជំហានចូលវ័យចាស់ជរាពុំមែនជារឿងងាយប៉ុន្មានឡើយចំពោះក្រុម baby boom ដែលប្រតិបត្តិតាមច្បាប់និងគុណតម្លៃក្នុងយុគឧស្សាហភាវូបនីយកម្មក្រោយពីបញ្ចប់ការសិក្សាពីសាលារៀននិងមហាវិទ្យាល័យមានក្រុម baby boom ច្រើនអ្នកបានចូលធ្វើការនៅក្នុងធុរកិច្ចយុគឧស្សាហភាវូបនីយកម្មមានឧស្សាហកម្មគ្រឿងយន្តនិងអាកាសចរហើយមានផលវិបាកផ្នែកហិរញ្ញវត្ថុជាច្រើនដែលក្រុម baby boom នៅក្នុងឧស្សាហកម្មទាំងអស់នេះត្រូវប្រឈមមុខក្នុងការត្រៀមខ្លួនចូលនិវត្តន៍ baby boom ដែលសម្របខ្លួនជាមួយច្បាប់នឹងគុណតម្លៃនៅសម័យព័ត៌មានវិទ្យាបាននឹងមានឱកាសល្អជាងពេលចូលដល់វ័យចាស់ជរាប្រកបដោយក្តីសុខនិងចូលនិវត្តន៍ដោយភាពមានបាននៅពេល baby boom ជាច្រើនអ្នកនៅក្នុងឧស្សាហកម្មគ្រឿងយន្តនិងអាកាសចរត្រូវជួបបញ្ហាប៉ុន្តែចំពោះអ្នកធ្វើការនៅក្រុមហ៊ុនដូចជាMicrosoft ឬ Apple នឹងឈានចូលវ័យចាស់ជរាដោយក្តីសុខនៅពេលក្រុមនេះឈានចូលវ័យចាស់ជរាកាន់តែខ្លាំងឡើងភាពមានបានរវាងចាស់ជរានៅក្នុងយុគឧស្សាហកម្មនិងមនុស្សចាស់ជរាក្នុងយុគព័ត៌មានវិទ្យាកាន់តែប្រកាសឲ្យឃើញច្បាស់ឡើងជាលំដាប់វិធីគ្រប់គ្រងរបស់ពួកគេនៅ 2-3 ឆ្នាំខាងមុខវាអាស្រ័យលើពួកគេថាតើត្រូវប្រតិបត្តិជាមួយច្បាប់ហិរញ្ញវត្ថុយ៉ាងដូចម្តេចខ្លះតើជាច្បាប់ហិរញ្ញវត្ថុនៅយុគឧស្សាហកម្មឬយុគព័ត៌មានវិទ្យានៅពេលដែលក្រុម baby boom បញ្ចប់សិក្សាពិភពលោកក៏ចាប់ផ្ដើមផ្លាស់ប្ដូរទៅរលករំបងដែលបោកបក់មកគឺការកើតឡើងនៃសង្គ្រាមនៅវៀតណាមជាសង្គ្រាមដែលបំផ្លិតបំផ្លាញហើយស្ទើរតែបំបែកប្រទេសជា2បន្ទាប់នៅឆ្នាំ1971អាមេរិកប្រកាសប្រើប្រាស់បទបញ្ជាមាសនៅឆ្នាំ1973កើតមានវិបត្តិប្រេងជាលើកដំបូងហើយនៅឆ្នាំ1974ក៏មានច្បាប់ការពារប្រាក់ចំណូលកម្មករនៅឆ្នាំ1971ក្រុម baby boom ចំនួនដំបូងបានបញ្ចប់ការសិក្សាតម្លៃមាសថ្លៃ35ដុល្លារក្នុងមួយអោនហើយនៅពេលនេះតម្លៃមាសស្ទុះឡើងដល់700ដុល្លារក្នុងមួយអោននេះជាឧទាហរណ៍បញ្ជាក់ពីតម្លៃប្រាក់ដុល្លារត្រូវបាត់បង់ឥទ្ធិពលយ៉ាងច្រើនប៉ុណ្ណាក្នុងការទិញនៅឆ្នាំ1971មានពួក baby boom ជាច្រើនរៀបអាពាហ៍ពិពាហ៍និងទិញលំនៅឋានត្រឡប់ទៅឆ្នាំ1968ឪពុករបស់ខ្ញុំទិញផ្ទះមួយខ្នងនេះក្នុងតម្លៃ50,000ដុល្លារ
hai sập thằng ấy. Tiếc mùi khăn ông này, miền đầm lại bì liên đà là. Cả càng làng này đầm lại rồi bò pra. Tôi chỉ miền phá lọ đọc rộng bì bì bùm có đáo ý. Tại thơ ơi chùm nguồn con trai rồi bọc kế chụp phá vị bá đầm bay rộp ra ở bàn cực quán một tình tiền. Hai bê bì bùm mùi chùm nguồn, nơi bên này có chụp bà tiền bánh hà bố con rồi bọc bố kế mình ách phá chênh bì bà tiền đầm bay tờ riêp chòm cửa xa thầm mây đợt luôn anh bạn đài. Miền cọng bê bì bùm trả nét miền bạc sau thôn nì vọt, bố ca phá bà đấu. Bạn chạp đàm làng nơi chân nằm bọn bạm buồn rồi chất tập buồn. Bộ bê bì bốm khuyên bạc. Bộ bộ kế mình bàn tổ tù bạc sau thôn nì vọt đôi chùm nuôn ở bông bà đài rồi bọc kê. Hai bộ sân bạc kê bàn tổ tù bạc ní. Kịa tràn tay tay chụp bà nhà hà. Bộ bộ kế mình bàn sạc xa phần này hà rai mật thấu nơi tam tà la riêng. Tớ bộ kê mình dơ thà mùa nịt thị bạc sân xóm. Nâng cùng rộng bạc sân xóm nú. Việc khóc nếp bị bạc sau thôn nì vọt rộng bọc ở bông bà đài rộng bọc bố kê đôi mặt đạch. Miền mình nụ rộp liền nẹ trăm tay thơ bán đòi dục bạc ní. Tớ ơi mình nụ đạc luôn kịch thà chi nẹ chùm niên phần này hả rai mật thổ. Hỡi, mình đang thà, nâng miền ở vầy cát miền láng chùm bục bạc rộng bọc luôn tê. Nơi chân nằm bị bọn, tiếp xa phía hôn bán đùa rộng lùng. Hỡi, bạn đặt rộng bê bì bốm ở đằng thà cùng rộng sau thôn nì vọt bạp nụ. Miền sơ vật tập hiệp tiệt tế. Hái miền mần nụ chỉ tràn đằng thà. Nẹ chùm niên phần này hà rai mật thổ rộ bọc luôn. Dơ đăng rương nì. Tách chiên khuôn tử tiệt. Nơi chân nằm bì bọn bà mùi kào bì bàn tình rột dân mà SUV. Chia rột dân si bình tràn bòm phót. Hãy cầm baby boom có chụp bật tẹp vị bát bình mà đồng tiệt. Lực ní. Chia rộp bọc bất bạc cọt. Bùm mên chỉ ca riêp cùng rộng kháng phần này nơi dô bài tê. Tà rộp tư chân nằm mà bọn bạm buồn rồi chất sắp bạm mũi. Bình miên đầm lại trầm tay bây đà la bà nọc nâng mùi bà rài. Hãy cầm miên nà thơ lộp cất thà. Bình miên đầm lại đo tư mùi rồi đà la nâng mùi bà rài tê. Chuyên nạc cả, bệnh ai làng thay các bố chinh này từ tiết, có ai thả bán nếp bê à nạ cột. Đâm lại bệnh sẽ tụ lạc mình này thà, cổ mạng nốt đại ai rốt nợ bán tam rồi dạ prạc, bì vọt chìa bà chám, nâng bán khơi thà, prạc đại nơi cùng vốn nốt, mình ai tinh rồi bỏ, bán chả ràng đôi ca bì môn tê. Ta nâng mê nà vầy cát miền láng, chìa mùi prạc đại bán sân tâm tốc, bê châu nì vọt, Prasen bà bình lãng thay đo đập đà la khăn mùi lịch. Dương cục khăn sức tệ đăng phí cùng rộng thị nia rạp rộng sân cùng, nâng cùng rộng thị nia rạp rộng sốc mà lập hiệp. Nhóm sân thơm thà khăn mùi nô nà mà nè an xịp phơi nì hỡi, nơi tay tự bằng vẹ chi mùi rọt thà phí bá lòi mơ thay bụ kế bê chô nì vọt tiết lời. Rồi hai chiếc 80% này bộ bê bì bốm khuyên bạc cực quán đâm bay rù nâu đòi sốc sơ bài bê chô nì vọt nô tê. Phía tràn trời bật tẹp bà nhà hà, bộ thà bộ kế, riêp cùng rộng bà hai rai mật thổ rộ bọc bộ kế, đôi chì ở bụng bà đai rộ bọc bộ kế đài. Nhóm quán tài thơ ca nghe rộ bọc nhóm bần tò. Miền mật phẹ cầm bê bì bốm rộ bọc nhóm mùi chùm nuốn nì dây thà, bộ kế, còn nơi miền ca nghĩa ở thơ chìa bần tọp, nơi bê đặc nhóm kịch thà ca nghĩa, chìa rộp bọc bà xa thay thà đại thơ ở dưỡng, rô nơi đòi phiếp nhạ rộ lực, nâng miền phiếp rô rô vợt. Ca kịch thà, nè ai thơ ca ban chìa riêng rô hồn, nốt chìa cùng nịch khlây. Ta nâng miền ở vầy cát miền làng, bà xanh ba riêng ca rộp bọc nè, mình ai thơ ca cát. Lại chạy về những khả năng ca mơ thai rồi bỏ mặt trẻ mình đồ quam bia chạy chủ rìa. Rứ nơi bê chư thật nụ, vì thai hút bì ca kịch. Nâng miền ở vầy ca láng bà xanh bà con rồi bỏ nẹ, miền bình tục tùm nê đâm bay ở nẹ nạ á srai chì mùi nụ. Sốc cầm mà lập hiệp, phiếp miền bàn, nâng xích đầy sọc. Ca khuyên riêng nơi xà la nê tì hiến khuyên đăng thà ở bộ rồi bỏ khuyên. Chia bộ cơ tụ bàn chục chế dàng bật bạc cọt.
គាត់ជាប្រធានគណៈកម្មការការអប់រំការអនុវត្តការងាររបស់គាត់ធ្វើឲ្យអ្នកដទៃអាចទទួលយកបានគ្រប់គ្រប់គ្នាហើយគាត់ក៏បានការទទួលស្គាល់ពីមិត្តភ័ក្តិតែគ្មានទាំងសុខភាពភាពមានបាននិងសេចក្តីសុខនោះឡើយសុខភាពឪពុកខ្ញុំចាប់ផ្ដើមចុះខ្សោយព្រោះគាត់ជក់បារីមួយថ្ងៃពី2ទៅ3កញ្ចប់ហើយនៅទីបំផុតគាត់ក៏លាចាកលោកនេះដោយជំងឺមហារីកសួតឪពុករបស់ខ្ញុំពុំមែនជាអ្នកមានបានទេទោះបីជាគាត់មានប្រាក់បៀវត្សរ៍ច្រើនក៏ដោយតែចំណាយក៏ស្រដៀងគ្នានឹងចំណូលដែរគាត់ព្យាយាមសន្សំប្រាក់ដោយមិនហ៊ានទៅវិនិយោគទុនលើអ្វីមួយទេព្រោះគាត់ជឿជាក់ថាប្រាក់សោធននិវត្តន៍ចំពោះបុគ្គលិកគ្រូបង្រៀនធានារ៉ាប់រងសង្គមនិងធានារ៉ាប់រងសុខុមាលភាពនឹងមើលថែគាត់បានឪពុកខ្ញុំកាន់តែមានសេចក្តីសុខពេលណាគាត់ទទួលបានជោគជ័យហើយសម្ពាធការងាររបស់គាត់កាន់តែឆ្លោះបញ្ចាំងឲ្យឃើញពេលនោះឪពុកខ្ញុំមិនសូវបាននៅផ្ទះប៉ុន្មានទេទោះបីជាពេលវេលារបស់ខ្ញុំភាគច្រើនបានចំណាយទៅលើកីឡាក៏ដោយតែគាត់មិនដែលមានពេលដើម្បីមកលេងកីឡាជាមួយខ្ញុំឡើយគាត់តែងតែធ្វើការងារហើយពេលវេលាភាគច្រើនរបស់គាត់បានចំណាយទៅលើផ្លូវថ្នល់ទៅសាលារៀនផ្សេងៗពាសពេញរដ្ឋដើម្បីចូលរួមប្រជុំសិក្ខាសាលាជាមួយគ្រូបង្រៀននិងអាណាព្យាបាលសិស្សប៉ុន្តែគាត់មិនធ្លាប់មានពេលមកចូលរួមជំនុំសំណេះសំណាលជាមួយនឹងសាលារៀនដែលកូនរបស់គាត់កំពុងរៀននោះទេការវាស់ស្ទង់សុខុមាលភាពដោយភាពមានបាននិងពេលវេលាសុខភាពនិងភាពមានបានមើលទៅហាក់អាចវាស់ស្ទង់បានតែសេចក្តីសុខនោះហាក់វាស់ស្ទង់ពិបាកជាងនៅពេលខ្ញុំត្រូវទៅជួបគ្រូពេទ្យគ្រូពេទ្យតែងតែត្រួតពិនិត្យឈាមរបស់ខ្ញុំវាស់សម្ពាធឈាមហើយពេលនេះគេក៏ចាប់អ្នកដាក់ក្នុងគ្រឿង MRI ដូច្នេះសុខភាពអាចវាស់តាមរយៈបរិមាណហើយភាពមានបានក៏ដូចគ្នាបើនាយកធានាគារចង់ដឹងថាតើគេនឹងឲ្យអ្នកខ្ចីប្រាក់ឬអត់រឿងដំបូងដែលគេស្នើសុំគឺអ្វីដែលអ្នកបង្ហាញអាចឲ្យគេទុកចិត្តបានមានដូចជាតើអ្នកមានប័ណ្ណអនុញ្ញាតឬទេឬអាចសុំមើលរបាយការណ៍ពីដំណើរការហិរញ្ញវត្ថុរបស់អ្នកជាដើមសុខុមាលភាពនិងភាពមានបានក៏អាចវាស់ដោយពេលវេលាបានដែរដូចជាប្រសិនបើអ្នកឈឺគ្រូពេទ្យអាចប្រាប់ថាអ្នកអាចរស់នៅបាន6ខែទៀតនោះមានន័យថាសុខភាពរបស់អ្នកកាន់តែអន់ហើយប្រសិនបើអាយុមធ្យមរបស់មនុស្សយើងរស់បាន75ឆ្នាំហើយអ្នកមានអាយុ60ឆ្នាំនោះមានន័យថាអ្នកជិតអស់ពេលហើយពួកយើងភាកច្រើនបណ្ដោយឲ្យភាពភ័យខ្លាចជំនួសឲ្យពាក្យស្រឡាញ់ចូលមកបង្កប់បញ្ជាគ្រប់សង្កត់ជីវិតដូចជាមានមនុស្សជាច្រើនធ្វើការពុំមែនព្រោះតែស្រឡាញ់ការងារនោះទេតែព្រោះខ្លាចត្រូវបណ្ដឹងចេញឬព្រោះខ្លាចគ្មានប្រាក់គ្រប់គ្រាន់ដើម្បីចំណាយមានមនុស្សជាច្រើនវិនិយោគទុនដោយភាពភ័យខ្លាចដូចគ្នាខ្លាចថាគ្មានប្រាក់គ្រប់គ្រាន់ហើយមានមនុស្សជាច្រើនគ្មានសេចក្តីសុខឡើយព្រោះគេគ្មានសេចក្តីស្រឡាញ់ Robert Kiyosaki មានគ្រាមួយទស្សនាបដី Forbes ធ្លាប់បានឲ្យនិយមន័យពាក្យថាមានន័យថាមានប្រាក់ចំណូល1លានដុល្លារក្នុង1ឆ្នាំដូច្នេះភាពមានបានគឺការវាស់ស្ទង់ចំពោះទឹកប្រាក់ដែលអ្នកមានហើយភាពមានបានក៏វាស់ស្ទង់ដោយពេលវេលាដូចជាប្រសិនបើអ្នកមានប្រាក់សន្សំចំនួន10,000ដុល្លារហើយអ្នកបានចំណាយប្រាក់អស់1,000ដុល្លារក្នុងមួយខែនោះបញ្ជាក់ថាភាពមានបានរបស់អ្នកមានរយៈពេល10ខែនិយមន័យក្រីក្រពេលខ្ញុំកំពុងមើលទូរទស្សន៍ស្ថានីយ៍ CNBC គ
គឺជាស្ថានីយ៍ទូរទស្សន៍ដែលបង្ហាញពីកម្មវិធីតាក់ទងនឹងហេរញ្ញវត្ថុយ៉ាងពេញនិយមនោះអ្នកដំណើរការកម្មវិធីបានរាយការណ៍ថាគេបានឃើញឯកសាររបស់ស្ថាប័នហេរញ្ញវត្ថុដ៏ល្បីឈ្មោះដោយចៃដន្យទោះបីជាខ្ញុំបានឃើញកំណត់ត្រានោះដោយខ្លួនខ្ញុំផ្ទាល់តែខ្ញុំមិនធ្លាប់រំលឹកដល់ឈ្មោះក្រុមហ៊ុនឈ្មោះកណ្ដាលផ្នែកទីផ្សារមូលបត្រដ៏ល្បីឈ្មោះនោះទេអ្នកដំណើរការកម្មវិធីនិយាយថាកំណត់ត្រារបស់ក្រុមហ៊ុនបានឲ្យនិយមន័យចំពោះមនុស្សក្រីក្រថាជាមនុស្សមានប្រាក់មិនដល់$100,000ដើម្បីការវិនិយោគទុនសាឡបងគិតមើលនោះមានន័យថាជនជាតិអាមេរិកភាគច្រើនបានកំណត់ថាជាអ្នកក្រតាមកម្រិតស្តង់ដារកំណត់ត្រារបស់ក្រុមហ៊ុនមួយពេលខ្ញុំសួរមិត្តភ័ក្តិដែលធ្លាប់ធ្វើការនៅទីនោះគេទទួលយកពាក្យនោះហើយបន្ថែមថាមិនត្រឹមតែពួកគេទេដែលប្រើប្រាស់លក្ខខណ្ឌនេះក្នុងការពិចារណាទៅលើអតិថិជនពួកគេនៅប្រើប្រាស់រូបមន្តនេះក្នុងការជួលឈ្នួលធ្វើការងារថែមទៀតផងគេនិយាយបន្តថាក្រុមហ៊ុននេះមិនខ្វល់ថាអ្នករៀនចប់មកពីណាឬមានបទពិសោធន៍ការងារឬអត់ទេមុននឹងគេជួលអ្នកត្រូវសរសេរឈ្មោះមនុស្សដែលអ្នកបានស្គាល់ជាលក្ខណៈបុគ្គលដែលមានប្រាក់លើសពី $100,000ដើម្បីវិនិយោគទុនប្រសិនបើអ្នកស្គាល់គេច្រើននោះនឹងទទួលអ្នកឲ្យចូលធ្វើការភ្លាមតែប្រសិនបើអ្នកមិនសូវស្គាល់វិញក្រុមហ៊ុនប្រកាសជាមិនជួលអ្នកនោះទេត្រឡប់មករឿងសុខុមាលភាពភាពមានបាននិងសេចក្តីសុខខ្ញុំនិយាយដល់សម្ព័ន្ធភាពរវាងសុខុមាលភាពភាពមានបាននិងពេលវេលាព្រោះថាមានមនុស្សជាច្រើនមានសុខភាពល្អតែមិនសូវមានបានហើយនោះក៏ធ្វើឲ្យគេមិនសូវមានសេចក្តីសុខប៉ុន្មានដែរប្រសិនបើអ្នកសំណាងល្អមានទាំងសុខភាពល្អមានទាំងភាពមានបានអ្នកអាចមានអាយុយឺនយូរហើយមានសេចក្តីសុខជាងអ្នកមានសុខភាពមិនល្អនិងមិនសូវមានបានទៅទៀតទោះបីជាការវិភាគសម័យនេះមានភាពទាន់សម័យច្រើនក៏ដោយក៏គ្មាននរណាម្នាក់មានលទ្ធភាពប្រាប់អ្នកដែរថាថ្នាំពេទ្យមានផលប្រយោជន៍ចំពោះសុខភាពនាពេលអនាគតយ៉ាងដូចម្តេចនោះទេទោះបីជាអ្នកមានប្រាក់គ្រប់គ្រាន់ដើម្បីចំណាយដើម្បីទិញរបស់របរផ្សេងៗក៏ដោយតើអ្វីជាចម្លើយអ្នកតាមទស្សនៈខ្ញុំសុខភាពជារឿងសំខាន់ជាទីបំផុតប្រសិនបើអ្នកបាត់បង់ជីវិតភាពមានបាននិងសេចក្តីសុខលែងមានសារៈសំខាន់ទៀតហើយបញ្ហាគឺមនុស្សភាគច្រើនព្រមលះបង់រឿងមួយដើម្បីទទួលផលប្រយោជន៍រឿងមួយទៀតមកវិញដូចជាមានមនុស្សជាច្រើនព្រមឲ្យខ្លួនឯងខូចសុខភាពដើម្បីភាពមានបានឬលះបង់សេចក្តីសុខដើម្បីភាពមានបានយើងទាំងអស់គ្នាបានដឹងពីមនុស្សខិតខំធ្វើការហើយមានបានតែមិនយកចិត្តទុកដាក់ចំពោះសុខភាពដូចជាឪពុករបស់ខ្ញុំជាដើមគឺគាត់ខិតខំធ្វើដើម្បីប្រាក់និងមុខតំណែងតែសុខចិត្តបាត់បង់សុខភាពភាពមានបាននិងសេចក្តីសុខទាំង3យ៉ាងនេះជាវត្ថុសំខាន់ជាពិសេសចំពោះក្រុម Baby Boom ដែលមិនសូវមានប្រាក់ហើយពេលវេលាសល់មិនច្រើនប៉ុន្មានទេដូច្នេះពាក្យណែនាំរបស់ខ្ញុំគឺ1ប្រសិនបើអ្នកមិនបានធ្វើអ្វីដែលអ្នកស្រឡាញ់ចូរចាប់ផ្ដើមធ្វើមិនថាជាកិច្ចការកំដរដៃក៏ដោយដូចជាមានមិត្តភក្តិរបស់ខ្ញុំម្នាក់ជាមន្ត្រីរាជការគេចូលចិត្តការលេងហ្គុនហ្គោលរៀងរាល់ថ្ងៃសៅរ៍គេតែងតែទៅទីលានវាយហ្គុនហ្គោលនៅក្បែរផ្ទះហើយជួយធ្វើការដោយមិនយកប្រាក់ឈ្នួលគេធ្វើការនៅក្នុងហាងលក់សម្ភារៈវាយហ្គុនហ្គោលគេបង្រៀននិងជួយដល់អ្នកមកលេងហ្គុនហ្គោលហើយនៅពី3ឆ្នាំទៀតគេនឹងចូលនិវត្តន៍ព្រោះគេស្គាល់មិត្តភ័ក្តិជាច្រើនតាមរយៈការលេងហ្គុនហ្គោលទើបគេមានឱកាសធ្វើការនៅក្នុងទីលានវាយហ្គុនហ្គោល
ៅពេលដែលគេចូលនិវត្តន៍2ចាប់ផ្ដើមវិនិយោគទៅលើអ្វីដែលអ្នកស្រឡាញ់សាកល្បងសង្កេតមើលពាក្យថាស្រឡាញ់ខ្ញុំដឹងថាមនុស្សភាគច្រើនប្រហែលជាធ្លាប់បានឮពាក្យថាអ្នកគួរតែធ្វើអ្វីដែលអ្នកស្រឡាញ់ហើយអាចប្រើជាមួយការវិនិយោគទុនបានផងដែរមានមនុស្សជាច្រើនវិនិយោគទុនដែលប្រើប្រាស់ប្រាក់ដែលគេមិនធ្លាប់ស្គាល់តើតែសោះពួកគេវិនិយោគទៅលើអ្វីដែលគេមិនធ្លាប់ស្គាល់និងអ្វីដែលគេមិនបានស្រឡាញ់តើតែសោះលទ្ធផលវិនិយោគទុនចំពោះតែអ្វីដែលខ្ញុំស្រឡាញ់គឺខ្ញុំចូលចិត្តផ្នែកអចលនទ្រព្យឃីមភរិយារបស់ខ្ញុំប្រាប់ថាអ្នកមិនអាចយកឈ្នះអាគារឬឥដ្ឋថ្មកំបោរខ្សាច់បានទេប្រសិនបើអ្នកគ្មានសេចក្តីស្រឡាញ់ខ្ញុំនៅចូលចិត្តប្រេងផងដែរព្រោះថាខ្ញុំធ្លាប់ធ្វើការក្នុងឧស្សាហកម្មនេះកាលខ្ញុំរៀននៅសាលានីតិហានខ្ញុំយល់ច្បាស់ពីរឿងប្រេងហើយខ្ញុំនៅចូលចិត្តមាសនិងប្រាក់ផងដែរប្រសិនបើអ្នកមិនបានអានសៀវភៅឪពុកអ្នកមានបង្រៀនកូនអ្នកប្រហែលជាគិតដល់ការព្យាយាមរបស់ខ្ញុំកាលនៅអាយុ9ឆ្នាំដើម្បីបង្កើតកាក់ប្រាក់ដុល្លារពីសំណងឬហៅថាប្រាក់ខ្លែងខ្លាយប្រសិនបើអ្នកស្រឡាញ់អ្វីដែលអ្នកវិនិយោគទុនមានគំនិតចង់ចេះចង់ដឹងរឿងវិនិយោគទុនគួរពីចំណុចវិជ្ជមាននិងអវិជ្ជមានហើយយល់ច្បាស់ពីចង្វាក់ពេលវេលាក្នុងការចេញនិងចូលទីផ្សារហើយប្រសិនបើអ្នកកាន់តែយល់ច្បាស់ពីអ្វីដែលអ្នកវិនិយោគច្រើនប៉ុណ្ណាអ្នកក៏មានឱកាសបង្កើតប្រាក់ចំណូលច្រើនប៉ុណ្ណោះដែរ3នៅឆ្នាំ2005ខ្ញុំបានសម្លឹងមើលរូបរាងខឹមនិងរូបខ្ញុំខ្ញុំភ្ញាក់ខ្លួនព្រឺតថាខ្ញុំធាត់ដល់ឋាននេះដូចម្ដេចខ្លួនខ្ញុំមូលដូចបាល់ខ្ញុំយល់ថាខ្លួនឯងមានទម្ងន់ធ្ងន់តែខ្ញុំចូលចិត្តនិយាយកុហកខ្លួនឯងថាខ្ញុំមិនធ្ងន់ដូចអ្នកដទៃទេហើយខ្ញុំអាចគ្រប់គ្រងអាហារបានដោយគ្មានបញ្ហាឬស្រកគីឡូងាយៗនោះទេខ្ញុំកុហកខ្លួនឯងបែបនេះអស់រយៈពេល25ឆ្នាំការសម្លឹងមើលរូបរាងខ្លួនឯងធ្វើឲ្យខ្ញុំភ័យស្ទើរលុះប្រលឹងខ្ញុំពុំមែនខ្លាចស្លាប់ទេតែរឿងដែលហូរចូលមកក្នុងខួរក្បាលធ្វើឲ្យខ្ញុំភ័យខ្លាចខ្ញុំខ្លាចពេលវេលាដែលខ្ញុំនៅជាមួយខឹមកាន់តែតិចទៅវាពុំមែនជាការភ័យខ្លាចទេតែវាជាក្តីស្រឡាញ់ខ្ញុំចាំបាច់ត្រូវរស់នៅតទៅទៀតដើម្បីមនុស្សដែលខ្ញុំស្រឡាញ់ខ្ញុំនៅដឹងទៀតថាខ្ញុំជាមនុស្សគ្មានវិន័យឬការតាំងចិត្តធ្វើអ្វីមួយដោយខ្លួនឯងទេខ្ញុំកុហកខ្លួនឯងអស់រយៈពេល25ឆ្នាំខ្ញុំត្រូវការគ្រូបង្វឹកឬទីប្រឹក្សាឬនរណាម្នាក់ដែលអាចផ្ដល់ទីប្រឹក្សាដល់រូបខ្ញុំបានហើយជួយខ្ញុំចំពោះអ្វីដែលខ្ញុំគ្មានវិន័យអាចជួយខ្លួនឯងបានមួយឆ្នាំក្រោយមកទម្ងន់របស់ខ្ញុំធ្លាក់ចុះ23គីឡូក្រាមតែអ្វីដែលច្រើនជាងទម្ងន់គឺកម្រិតជាតិខ្លាញ់ក្នុងរាងកាយចុះពី 36% មកត្រឹមតែ 20% ទម្រាំមកដល់ចំណុចនេះខ្ញុំត្រូវផ្លាស់ប្ដូរវិធីជីវិតរបស់ខ្លួនបែបថ្មីការផ្លាស់ប្ដូរចាប់ផ្ដើមពីក្នុងខួរក្បាលរបស់យើងតាល្បងមើលរូបភាពនេះម្ដងទៀតការគិតការប្រព្រឹត្តលទ្ធផលខ្ញុំដឹងថាខ្ញុំត្រូវផ្លាស់ប្ដូរគំនិតហើយត្រូវរៀនសូត្រពីសុខភាពជាថ្មីម្ដងទៀតថ្ងៃនេះមានមនុស្សមកសួរខ្ញុំថាតើខ្ញុំធ្វើដូចម្ដេចទើបអាចសម្រកទម្ងន់បានខ្ញុំទទួលទានអាហារប្រភេទណាហាត់ប្រាណដូចម្ដេចខ្ញុំព្យាយាមអធិប្បាយថារឿងសំខាន់ពុំមែនជារឿងដែលខ្ញុំបានធ្វើនោះទេតែរឿងសំខាន់គឺខ្ញុំផ្លាស់ប្ដូរគំនិតរបស់ខ្លួនទៅវិញទេពេលនេះខ្ញុំទទួលទានមិនច្រើនដូចកាលពីមុននោះទេវាជារឿងកំប្លុកកំប្លែងនៅពេលបានឃើញមិត្តភក្តិហ
ham mọt mơ khnhom tu tu tiến yang chran bẹp nụ. Person ba nẹ chìa krom baby boom, mình sơ sâm bô sâm bài rương lùi cạ, hai pê vi lìa con nơ mình dù bần màn nụ, đọt pê trơ plap đô chì vật rô bọt nẹ hai. Person ba ai tờ rùa chô svai rô kru bông vật đâm bay chùi nẹ, ta miên nô nạ khla miên chùm niếng ai plap đô vị thi chì vật tam đâm rơ ca plap đô rô bọt nẹ. សេចក្តីសុខគឺជាគន្លឹះសំខាន់សេចក្តីស្រឡាញ់ជាគន្លឹះសំខាន់ដើម្បីធ្វើឲ្យសុខភាពល្អខ្លាយជាភាពមានបានហើយមានសេចក្តីសុខវាជារឿងងាយស្រួលដើម្បីមានសុខភាពល្អប្រសិនបើអ្នកមានសេចក្តីសុខជារឿងងាយស្រួលដើម្បីខ្លាយជាអ្នកមានបានប្រសិនបើអ្នកមានសេចក្តីសុខជារឿងងាយក្នុងការមានសេចក្តីសុខ Person ba nẹ miên sẽ cái đầy sở lành, nờ vấy đàn nẹ cầm phung thơ. Miên mân nụ chỉ tràn tay tay bọn đạt bọn đáy ở phía phây khá cho một lếp trọc bạc chì vật bọc luôn chùm nụ cái đầy sở lành. Cho sau này ra chùm phúc luôn anh thà, nâng phát đo là tì phía ở cái đầy sở lành, chì nẹ nôm phơi thà, nẹ trời thơ vây bọn tò. Nẹ nâng ban khơi lật tập hò cả láng, chìm mùi nâng sọc phiệp, phiệp miền bàn nâng sẽ kết đầy sọc căn tại chả bạc làng. Bà sân ba cùng nịch nâng ca bà bà nẹ miền rực cổ bì kết đầy sở lành. Sẽ kết đầy sở lành mình bàn chui xùm rùa bà nhà hà ở nghề sở lộ tê. Miền mình nông mùi chùm nuôn kịch thà, ca bằng cao, rứ viên dục tôn nơ vay đạc luôn sở lành. Rứ ca miền sọc phiệp lò tam rời dạ vay đạc nẹ sở lành. Xâm đai tên lờ cục bà nhà hà tiền ớ, nâng bàn nghe sửu lạng. Tạm bật tớ, cái đây sửu lạng bùm mên chỉ rưu nghe sửu tế, hỏi bê khla, quyết thua ở chư chạp tiết phong. Miên mân nụ chỉ tràn bọc bọng sẽ cái đây sửu lạng, mân tha ca nghe mân nụ. Tì khẩn lãnh, rứa ở vầy tiết cỏ đào. Chuyên cá cái đây sửu lạng có thua ở chư chạp, ta miên mân nụ bọn mà nẹ thua bàn lưu biệt thà. Nhóm nâng mình sở lãnh nẹ nà tiết tê. Cái đây sở lãnh mình bàn thuở ao chi vật nghe sửu lạng nụ tế. Tại thuở ao chi vật miên khlâm xa. Cái đây sở lãnh chi vị cha ra nạ nhiên nâng à rõm. Tu chi đụch nè cái đây. Vìa con nơi ai thuở ao mình nụ. Chư chạp bàn cực bê vi lệ đài. Nhóm bàn cho tư con lãnh cài vập bạc cám. Đòi thuở tia rôn nạ cám khuôn ai. Ở nhóm chọn chụp, còn tại kịch đó khiếm bần đầu chất nhóm, nhóm kịch thả, nhóm trời phì dìm hạt bàn to tự tiệt. Vì mong khăn ông ca đã tôn là cầm, đòi ca hạt bàn đầm bầy chi vật rù nơ dù ông vầy, nâng sẽ kể đây sọc chùm phù mần ú đạc nhóm sở lãnh bông phọt. Được chứ nế, tự nhóm ọt trọng chùm phù ca chú chạm nú, hỏi rừng ní. ប្រាប្រាស់បានជាមួយការងារនិងការវិនិយោគទុនផងដែរប្រសិនបើពុំមែនព្រោះតែក្តីស្រឡាញ់ខ្ញុំប្រហែលជាមិនអាចឆ្លងផុតរឿងឈឺផ្សាដែលតែងតែតោងជាប់នៅជាមួយការងារនិងការវិនិយោគទុនរបស់ខ្ញុំទេនរណាក៏ដោយដែលគិតថាក្តីស្រឡាញ់ជារឿងងាយនោះច្រើនតែជាមនុស្សដែលគ្មានសេចក្តីស្រឡាញ់ ពាក្យប្រៀនប្រដៅរបស់គ្រូបង្វឹកក្រុមហ៊ុន Rich Dad មានក្រុមការងារជាគ្រូបង្វឹកអាជីពទទួលបានការហ្វឹកហាត់មកយ៉ាងល្អប្រសិនបើអ្នកសម្លឹងរកនរណាម្នាក់ជួយឲ្យអ្នកឃើញរូបភាពផ្នែកហិរញ្ញវត្ថុរបស់អ្នកបានច្បាស់លាស់ហើយផ្ដល់ការពន្យល់ចំពោះអ្នកបានគឺចូលទៅ www.richdad.com ហើយស្វែងរកកម្មវិធីគ្រូបង្វឹករបស់យើងសម្ដីចុងក្រោយចំពោះក្រុម Baby Boom ពួកយើងភាគច្រើនជាក្រុម Baby Boom ជាកំឡុងពេលដ៏ភ្ញាក់ផ្អើលចំពោះការរស់នៅហើយមានរឿងគួរឲ្យចាប់អារម្មណ៍ជាច្រើនទៀតនៅថ្ងៃអនាគតមនុស្សមួយចំនួនអាចមានជីវិតយូរអង្វែងមានសុខភាពល្អមានបាននិងមានសេចក្តីសុខ ចំឡាយ Donald
ខ្ញុំមានអារម្មណ៍មិនសូវសប្បាយចិត្តប៉ុន្មានទេនៅពេលខ្ញុំបានឃើញអត្រាអតិផរណានៃសាច់ប្រាក់តម្លៃប្រេងស្ទុះឡើងតម្លៃព្យាបាលកប់ពពកព្រោះមើលទៅបញ្ហាផ្សេងផ្សេងហាក់ដូចជាមិនសូវល្អចំពោះមនុស្សអាយុ60ឆ្នាំនៅក្នុងប្រទេសនេះឡើយលើកលែងតែពួកគេមានប្រាក់គ្រប់គ្រាន់ដើម្បីមើលថែខ្លួនឯងនៅរយៈពេល36ឆ្នាំទៀតពិតប្រាកដណាស់ថាក្រុម Baby Boom ជាក្រុមមនុស្សខ្ជិលច្រអូសតែផ្ទុយទៅវិញពួកគេធ្វើបានល្អរហូតដល់ថ្នាក់អាចនិយាយបានថាជាមនុស្សទទួលជោគជ័យប៉ុន្តែ Robert បាននិយាយរួចមកហើយលើកលែងតែពួកគេឈានចូលក្នុងយុគសម័យព័ត៌មានវិទ្យាទាន់នៅមជ្ឈមវ័យប៉ុណ្ណោះភាគច្រើនសុទ្ធតែជាមនុស្សហួសសម័យក្នុងរឿងជាច្រើនខ្ញុំមានអារម្មណ៍ខ្វល់កាន់តែច្រើនឡើងពេលនិយាយដល់អនាគតអ្នកអាចគិតថាប៉ុន្តែពួកយើងធ្វើបែបនេះមករហូតជាការពិតគ្រាន់តែពេលអនាគតបានផ្លាស់ប្ដូរបាតដៃជាខ្នងដៃនោះខុសគ្នាពីរឿងដែលធ្លាប់រស់នៅកាលពីពីសតវត្សកន្លងមកប៉ុណ្ណោះរឿងដែលខ្ញុំនិយាយនិងរឿងដែលខ្ញុំរំលឹកនៅក្នុងចិត្តចំពោះការណែនាំរបស់ Robert នោះខ្ញុំត្រូវនិយាយថាការព្យាយាមជាថ្មីម្ដងទៀតជារឿងសំខាន់ជាទីបំផុតការចាប់ផ្ដើមជាថ្មីមិនមែនជារឿងងាយស្រួលប៉ុន្មានទេតែប្រសិនបើអ្នកគិតថាវាជាផលវិបាកដែលអ្នកមានសមត្ថភាពអាចដោះស្រាយបាននោះមានន័យថាអ្នកបានទទួលជោគជ័យពាក់កណ្ដាលហើយជាញឹកញាប់ណាស់ធ្វើឲ្យខ្ញុំនឹកឃើញហេតុការណ៍ធ្ងន់ធ្ងរជាងមនុស្សទូទៅកំពុងប្រឈមមុខអ្នកអាចធ្លាប់ប្រឈមមុខនឹងពេលវេលាក្រីក្រលំបាកតែនោះប្រហែលជាពុំមែនជាការបាត់បង់ឬអស់ពីខ្លួនរលីងនោះទេខ្ញុំបានទទួលការទូន្មានថាចូលត្រៀមព្រមចំពោះបញ្ហាកើតមានឡើងដែលឥតបានព្រៀងទុកនោះវាជួយគ្រប់គ្រងសមាធិហើយបង្កើតតរិយភាពបានអាយុច្រើនក៏មានចំណុចល្អដូចគ្នាដែរនោះមានន័យថាចំណេះដឹងកើតចេញពីបទពិសោធន៍ដូច្នេះចំណុចមានប្រៀបរបស់អ្នកគឺនៅត្រង់នេះយុទ្ធសាស្ត្ររបស់អ្នកគឺទស្សនកតិដើម្បីពេលអនាគតដោយការចាប់ផ្ដើមផ្លាស់ប្ដូរពីទស្សនកតិសប្ដាហ៍ថ្ងៃនៅពេលធៀបជាមួយសម័យអ្នកដែលមានអាយុ20ឬ25ឆ្នាំនៅត្រង់ចំណុចនេះហើយធ្វើឲ្យកើតមានគំនិតច្នៃប្រឌិតយើងទាំងអស់គ្នាសុទ្ធតែដឹងថាឱកាសមាននៅគ្រប់ទីកន្លែងទោះបីជានៅក្រោមភាពអស់សង្ឃឹមក៏ដោយប្រសិនបើអ្នកសម្លឹងមើលផ្លូវរបស់អ្នកដោយវិធីនេះហើយតាំងចិត្តព្យាយាមស្វែងរកឱកាសទាំងអស់នោះបញ្ហារបស់អ្នកអាចផ្ដល់ផលចំពោះអ្នកនាពេលអនាគតល្អប្រសើរជាងការគិតតាំងពីដំបូងរឿងទាំងអស់នេះអាចកើតមានឡើងបានតែខ្ញុំសូមនិយាយម្ដងទៀតថាជារឿងសំខាន់ណាស់ដែលអ្នកត្រូវព្យាយាមសម្លឹងរកផ្លូវផ្សេងផ្សេងដោយគំនិតវិជ្ជមាននោះជាមូលហេតុដំបូងដែលអ្នកទទួលបានជ័យជំនះនៅទីបំផុតខ្ញុំធ្លាប់បានស្គាល់គូស្វាមីភរិយាដែលធ្លាប់បរាជ័យធុរកិច្ចពេលអាយុឈានចូលវ័យ60ឆ្នាំពួកគេមានអារម្មណ៍កង្វល់យ៉ាងខ្លាំងព្រោះវាជាជីវិតការងារហើយជីវិតក្រោយពេលចូលនិវត្តន៍របស់ពួកគេពួកគេសម្រេចចិត្តត្រឡប់ទៅទីកន្លែងស្នាក់អាស្រ័យស្រូបយកខ្យល់អាកាសនៅទីលានលេងស្គីមួយជាកន្លែងដែលពួកគេធ្លាប់ប្រើជីវិតដ៏វិសេសទាំងពេលមានស្គីឬពេលគ្មាននៅថ្ងៃឈប់សម្រាកនៅទីនោះពួកគេសុបិនប្រើប្រាស់ជីវិតក្រោយពេលចូលនិវត្តន៍នៅទីនោះពួកគេស្នាក់អាស្រ័យក្នុងសណ្ឋាគារដែលខ្លួនធ្លាប់ស្នាក់នៅហើយនៅពេលម្ចាស់សណ្ឋាគារមានបញ្ហាពួកគេក៏ពិភាក្សាគ្នាដើម្បីដោះស្រាយម្ចាស់សណ្ឋាគារត្រូវធ្វើដំណើរទៅស្រុកដោយមានធុរៈផ្ទាល់ខ្លួនបន្ទាន់ម្ចាស់សណ្ឋាគារ
បានផ្ដាំផ្ញើឲ្យគូស្វាមីភរិយាគ្រប់គ្រងជំនួសដោយធនោនឹងការស្នាក់នៅដោយឥតគិតថ្លៃគូស្វាមីក៏យល់ព្រមហើយនៅទីបំផុតគេក៏បានទិញសន្តាគារនោះមកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនពួកគេកែប្រែស្ថានភាពបានដោយធុរកិច្ចថ្មីដែលពួកគេស្រឡាញ់ហើយនៅចំកន្លែងដែលពួកគេរៀបគម្រោងសម្រាប់ក្រោយពេលចូលនិវត្តន៍រឿងនេះវាល្អប្រសើរជាងអ្វីដែលពួកគេគិតទុកមុនទៅទៀតហើយពួកគេក៏ទទួលជោគជ័យផ្នែកហិរញ្ញវត្ថុដូចគ្នាដែរកុំប្រមាទឬមើលងាយសមត្ថភាពខ្លួនទាបពេកដូណាជីត្រាំនោះគ្រាន់តែជាឧទាហរណ៍មួយដែលលាក់បំពួននៅជាមួយភាពអស់សង្ឃឹមនៅមានបញ្ហាដូចគ្នានេះច្រើនទៀតរាប់រយលានបញ្ហាហើយគ្មានមូលហេតុអ្វីដែលអ្នកមិនអាចឈានដល់ចំណុចនោះទេចូលសង្កេតថាគូស្វាមីភរិយានោះបានទៅទីកន្លែងតំណាងអ្វីម្យ៉ាងធ្វើឲ្យពួកគេសប្បាយរីករាយហើយស្រឡាញ់ទីនោះជារឿងឆ្លាតវៃដែលពួកគេជ្រើសរើសការធ្វើដំណើរទៅកន្លែងដែលពួកគេមានចំណាប់អារម្មណ៍និងអនុស្សាវរីយ៍ដ៏ល្អដើម្បីចាប់ផ្ដើមធម្មពលវិជ្ជមានប្រសិនបើអ្នកមានទីកន្លែងបែបនោះចូរចងចាំថានេះអាចជាមូលហេតុដែលអ្នកគិតដល់ទីនោះដោយមានសេចក្តីសុខហើយនោះអាចជាចំណែកមួយនៃអនាគតរបស់អ្នកជារឿងល្អប្រសិនបើអ្នកសួរខ្លួនឯងថាហើយអ្វីបានជាអ្នកចូលចិត្តទីកន្លែងមួយចំនួនខ្លាំងម្ល៉េះជួនកាលអ្នកអាចមានចម្លើយច្បាស់លាស់ដូចជាទីនោះស្រស់ស្អាតធ្វើឲ្យនឹកឃើញដល់ពេលវេលាដ៏មានសេចក្តីសុខបំផុតនៅថ្ងៃឈប់សម្រាកបរិយាកាសបែបមនោសញ្ចេតនាឬអ្វីក៏ដោយហើយប្រសិនបើអ្នកចាំឃ្លាំមើលខ្លួនឯងពីមូលហេតុនោះអ្នកមានលទ្ធភាពច្រើនធ្វើឲ្យគំនិតឬឱកាសឈានទៅមុខជាមួយនឹងការងារថ្មីៗរបស់ខ្លួនខ្ញុំនៅជឿជាក់ថាការចូលនិវត្តន៍នោះពុំមែនជារឿងដ៏ល្អបំផុតចំពោះឪពុកខ្ញុំទេគាត់ធ្លាប់មានប្រសាសន៍ថាការចូលនិវត្តន៍សំដៅទៅលើការអស់ពេលវេលាព្រោះថាគាត់មានធម៌ពុជាច្រើនតាមរយៈការងាររបស់គាត់គាត់មានភាពភ្ញាក់រលឹកហើយមើលទៅហាក់ដូចជាមនុស្សមានអាយុកាន់តែយូរអង្វែងនិងកាន់តែមានសេចក្តីសុខជួនកាលអ្នកអាចមានអ្វីៗត្រូវធ្វើច្រើនយ៉ាងហើយជួនកាលការធ្វើច្រើនរឿងនោះនឹងទទួលបានលទ្ធផលគាប់ចិត្តនៅពេលចូលនិវត្តន៍មិនអាចធ្វើបានជួនកាលគម្រោងរបស់យើងអាចនឹងទម្លុះបញ្ហាដើម្បីអ្វីមួយប្រសើរជាងមុនដែរយើងទាំងអស់គ្នាប្រហែលជាធ្លាប់បានឮពីបញ្ហារបស់មនុស្សមួយចំនួនដែលមកខុសជើងយន្តហោះហើយអស់សង្ឃឹមព្រោះគម្រោងធ្វើដំណើរមានភាពស្មុគស្មាញប៉ុន្តែបែរជាបានដំណឹងថាយន្តហោះមួយគ្រឿងនោះធ្លាក់យើងប្រហែលជាធ្លាប់បានឮរឿងរ៉ាវសំណាងល្អរបស់មនុស្សមួយចំនួនដែលគេចផុតពីភ័យអន្តរាយកើតចេញពីគ្រោះថ្នាក់ផ្សេងៗតែស្ទើរកុំធ្វើជាមនុស្សម្នាក់ផ្លាត់ឱកាសក្នុងការទទួលជោគជ័យឬមធ្យោបាយថ្មីៗព្រោះតែមិនបានចំណាយពេលដើម្បីពិចារណារកផ្លូវជ្រើសរើសឲ្យសោះការរៀបចំគោលដៅជារឿងល្អដែលគួរធ្វើមិនថានៅចំពីមុខយើងឬអត់ទាំងរ៉ូបឺតនិងខ្ញុំសុទ្ធតែជឿជាក់ថាអ្នកស្រឡាញ់អ្វីដែលអ្នកកំពុងធ្វើដើម្បីទទួលបានជោគជ័យរ៉ូបឺតនៅណែនាំឲ្យអ្នកវិនិយោគទុនទៅលើអ្វីដែលអ្នកស្រឡាញ់ដូចគ្នានឹងរឿងដែលកើតមានឡើងចំពោះគូស្វាមីនៅសន្តាគារនោះពួកគេមានប្រថ្នូលទៅរកកន្លែងដែលខ្លួនចូលចិត្តដើម្បីបង្កើនកម្លាំងចិត្តដើម្បីស្វែងរកកម្លាំងគ្រប់គ្រងហើយពួកគេក៏បានជួបដូចបំណងប្រសិនបើអ្នកជាក្រុម Baby Boom គ្មានទ្រព្យសម្បត្តិនៅថ្ងៃនេះគួរតែអរគុណដែលអ្នកនៅមានជីវិតហើយដឹងថាជីវិតកំពុងរង់ចាំអ្នកធ្វើការផ្សងព្រេងជាមួយនឹងរឿងថ្មីៗ
កុំមើលងាយឬប្រមាថខ្លួនឯងមិនថាអ្នកអាយុ6ឆ្នាំឬ60ឆ្នាំទេអ្នកមានឱកាសជាច្រើនកំពុងរង់ចាំនៅគ្រប់ទីកន្លែងជីវិតដ៏ល្អប្រសើរមិនមែនឈប់នៅត្រង់នោះទេរហូតតតែអ្នកព្រមចុះចាញ់ខ្ញុំចង់លើកពាក្យសម្ដីរបស់ស្ទីបចប់ដែលបានសរុបខ្លឹមសារបានល្អគាត់បានសរសេររឿងនេះកាលពី 2-3 ឆ្នាំមុនក្នុងសៀវភៅរឿង A New Birth of Freedom គឺជាអ្វីដែលជ្រាលជ្រៅនិងត្រូវចំណុចប្រភពទុននិងភាពមានបានពិតប្រាកដក្នុងយុគនេះពុំមែនជាវត្ថុណាមួយទេតែនៅក្នុងចិត្តនិងវិចារណញ្ញាណរបស់មនុស្សគ្រប់រូបការស្រមើស្រមៃរបស់មនុស្សនិងសទ្ធាចំពោះអនាគតជាមន្តវិសេសវិសាលរបស់សង្គមសេរីគ្រប់គ្នាមានសិទ្ធិបោះជំហានទៅមុខដើម្បីភាពរុងរឿងបានព្រោះភាពមានបាននៅក្នុងខ្លួនរបស់ពួកគេសូមរងចាំស្ដាប់មេរៀនទី24ជាបន្តទៀតសូមអរគុណ